បាទសូមស្វាគមន៍សូមជម្រាបសួរដល់បងប្អូនទាំងអស់គ្នាផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុង Channel YouTube ខ្ញុំបាទទាំងអស់គ្នាបាទនេះគឺទស្សនវិជ្ជានៅលើកំណាត់ផ្លូវបាទប្រវត្តិក្រុងសេរីសុភ័ណ្ឌខេត្តបន្ទាយមានជ័យខ្ញុំទៅគឺដើម្បីផ្ដិតយកទស្សនវិជ្ជាទេសភាពនៅផ្លូវកបាត់ក្រុងចែកជូនបងប្អូនទាំងអស់គ្នាទស្សនាក៏ឈប់ទិញនៅកដោបមានមានកដោបមានចង្រិតអីបងប្អូនធំមែនទេនេះបងប្អូនកដោបនោះមកខាំគឺលោកមកខាំ 10000 រៀលស្មើនឹង$2កន្លះចំណែកអាដុកឌឿនោះមកកំប៉ុង60បាននឹងចង្រិតធំនេះមកគេលក់ជាមកកំប៉ុងណាមកកំប៉ុង 10000 រៀលបងប្អូនអញ្ចឹងឡើយខ្ញុំឈប់ទិញបន្តិចសិនទីទៀតខ្ញុំខុសត្រូលដើម្បីផ្ដិតយកទស្សនវិជ្ជាពីលើអាកាសចែកជូនបងប្អូនទាំងអស់គ្នានៅទស្សនវិជ្ជាផ្លូវកបាត់ក្រុងសេរីសុភ័ណ្ឌនៅរដូវទឹកចំនួននេះបាទឥឡូវទស្សនាទស្សនវិជ្ជារបស់ខ្ញុំថតបង្ហាញដែលមានរូបភាពជាបន្តដូចតទៅបាទអរគុណច្រើនណាស់បងបងយកទៅពីមុខហ្នឹងណាបងណាបាទបងអស់16000 1000